ចានេះគឺជាសាប៊ូព្រំចារីក៏ប៉ុន្តែវាជាសាប៊ូអនាម័យតែហេតុអីបានយើងហៅសាប៊ូព្រំចារីអ្នកខ្លះគាត់ឮយើងគាត់សើចគាត់ជាដាក់ឈ្មោះមួយតាក់ទាញឲ្យបងប្អូនចាប់អារម្មណ៍ទេគាត់ថានេះជាសាប៊ូអនាម័យមនុស្សស្រីចាសាប៊ូនេះមុខងារផលវាគឺបតង់ចាបតង់សាច់ដុំហេតុអីបានបតង់សាច់ដុំព្រោះស្អីៗដែលគាត់មានទម្ងន់គាត់កូនខ្ចីគាត់កាត់កូនឲ្យហើយសាប៊ូរបស់គាត់អត់ដូចធម្មតាវាធំវាថាវាអាលុងមកយើងកាត់កូនហើយអញ្ចឹងដល់ពេលបងប្អូនដោះសាប៊ូនេះទៅបតង់សាច់ដុំម្ដងតិចម្ដងតិចម្ដងតិចធ្វើឲ្យរួមមកដូចដើមវិញហើយអ្វីដែលសំខាន់បើអ្នកអត់ទាន់មានកូនទេបញ្ហាធ្លាក់សធំខ្លាំងពំនឹងស្អីគាត់អលៀកធ្លាក់សដោះតាមម្ដងគឺបាត់អលៀកតែម្ដងនិយាយទៅសាប៊ូនេះប៉ាកែខ្លាំងបើអ្នកគាត់ចង់បតង់គឺដោះទៅអាចជួយបតង់បានភ្លាមទៀតដោះទុកហើយជាមួយសតុះគឺវាទាញបតង់ស្បែកហើយវាសម្លាប់មេរោគនៅលើនេះផមនឹងស្អីយើងនឹងតែម្ដងចាហើយនេះអ្នកធ្លាក់សអីយើងដោះតែម្ដងថ្ងៃគឺបាត់ធ្លាក់សបាត់លមកហើយបាត់ធំក្លិនហ្នឹងហើយបតង់ឲ្យមកតឹងណែនចាដូចការយើងអត់តមានកូនអីចឹងហើយបើអ្នកដែលគាត់ចង់នៅមួយគ្នាគាត់ដោះអាហ្នឹងហើយគឺជួយបតង់បានភ្លាមចាហើយវាមិនប៉ះពាល់អីព្រោះនេះយើងដោះនៅផ្នែកខាងក្រៅឯងប៉ុន្តែជាតិសាប៊ូនឹងគឺវាអាចជួយទាញសាច់ដុំរបស់យើងឲ្យតឹងណែនហើយនឹងព្យាបាលបញ្ហាធ្លាក់សហើយនេះគឺទទួលស្គាល់ដោយក្រសួងសុខាភិបាលចាគឺយើងបានធ្វើតេស្តត្រឹមត្រូវដែលធានាថាมันប៉ះពាល់សុខភាពហើយជួយដល់សុខភាពគាត់មួយដុំនេះអាចប្រើបានរហូតដល់6ខែតម្លៃអត់ថ្លៃតម្លៃវាតែ15ដុល្លារឯងបងប្អូនដោះបាន6ខែហើយមិនមែនថាយកទៅដោះរាល់ថ្ងៃដំបូងបងប្អូនប្រើរាល់ថ្ងៃប៉ុន្តែបន្ទាប់ពីដូចជាមួយអាទិត្យពីរអាទិត្យពេលដែលសុខភាពល្អស្រួលបួលហើយបាច់ប្រើនេះឲ្យអាចថា3-4ថ្ងៃអី4-5ថ្ងៃទៅយើងប្រើម្ដងចាអញ្ចឹងចំណេញលុយច្រើនបងប្អូនចាប់អារម្មណ៍ទិញអាចឆាតមកក្នុងเพจឬក៏ខមមកលេខទូរស័ព្ទខាង office យើងបានចា